ថាពេលបិទភ្លើងហើយហ្នឹងអូនឃើញតែវាបិទភ្លើងហើយតែវាចេញមកពីទូពីទូកៅអៅឃើញវាបើកទូកៅអៅចេញមកតែវិបងនិយាយថាអត់ឃើញទេវិបងថាអត់ឃើញទេតែប្អូនថាឃើញឃើញមកចេញតាមបើកទ្វារទូនឹងចេញមកថាក្បាលឡើងប្រពន្ធណានុយក្បាលវាក្បាលវាធំមកវាចេញមកវាដើរមករោអញ្ចឹងណាអឺហើយទូមកវាបាត់បាត់ទៅវាថាវាលេងឃើញទៅវានៅតែអោបបងវាអញ្ចឹងដល់ពេលហ្នឹងបានម៉ាក់វាមកដល់ហ្នឹងដល់ពេលអញ្ចឹងទៅរបៀបដូចថារបៀបដូចថាគាត់គិតថាកូនគាត់ត្រូវអំពើហើយអ្នកតែគាត់ត្រូវអំពើហើយអញ្ចឹងណាយ៉ាអញ្ចឹងគាត់តើតេមករឿងតេមកខ្ញុំនឹងគាត់តេមកខ្ញុំគាត់ក៏ប្រាប់រឿងនឹងមកកាន់ខ្ញុំអញ្ចឹងអ្វីដែលខ្ញុំចង់ប្រាប់ទៅកាន់គាត់ខ្ញុំប្រាប់រួចហើយតែខ្ញុំចង់ប្រាប់ទៅកាន់អ្នកទាំងអស់គ្នាវិញថារឿងមួយនេះគឺវាពាក់ព័ន្ធជាមួយនឹងអាគមវាពាក់ព័ន្ធវាពាក់ព័ន្ធជាមួយនឹងអាគមខ្ញុំបានសួរទៅកាន់កូននឹងខ្ញុំសួរគាត់ណាហ្នឹងហើយដល់ពេលចឹងទៅខ្ញុំសួរកូននឹងថាចុះពេលដែលដបងពេលដែលអនឯងទៅបញ្ចុះស្នេហ៍នៅកន្លែងហ្នឹងគេតម្រូវអនឯងធ្វើអីគេខ្លះគាត់ក៏និយាយថាដបងទៅធម្មតាទេទៅលើកទី1គ្រូនឹងបិទស្លឹកមាសលើមាត់គ្រូនឹងប្រោះបិទស្លឹកមាសលើមាត់ចាលើមាត់ឲ្យគាត់ហើយគ្រូនឹងថា2ថ្ងៃទៀតមកជួបគាត់2ថ្ងៃទៀតគាត់ក៏ទៅជួបគាត់ទៅជួបគ្រូនឹងគ្រូនឹងថាបើហែងចង់ឲ្យសង្សារហែងនៅជាមួយហែងហែងចង់ឲ្យគេស្រឡាញ់ហែងបាត់មុខហែងបានធ្វើតាមខ្ញុំគ្រូនឹងឲ្យធ្វើតាមឲ្យយកកត្រៃយកអីនឹងទៅហើយឲ្យកូនស្រីនឹងកាត់សក់ដូចថាចុងសក់អញ្ចឹងកាត់ជ្រឹបចុងសក់នឹងមកដាក់នៅលើរូបថតគាត់រូបថតរបស់គាត់ហ្នឹងរូបថតរបស់អូនស្រីនឹងផ្ទាល់រូបថតហ្នឹងហើយចងរបស់រូបថតហ្នឹងហើយដាក់រូបថតកូនហ្នឹងចូលទៅខាងក្រោមពីដើមហេតុដំបូងឡើយបំផុតគឺមានអ៊ំស្រីម្នាក់ដែលគាត់តេមកខ្ញុំគាត់អ្នកនៅខាងខេត្តកោះកុងគាត់បានតេមកកាន់ខ្ញុំគាត់សួរខ្ញុំពីរឿងរ៉ាវពាក់ព័ន្ធជាមួយនឹងអំពើគាត់សួរពីអាការៈគាត់ក៏បានខលមកខ្ញុំសួរចុះសួរឡើងក៏ខ្ញុំសួរគាត់វិញថាអ្នកមីងសួរមកកាន់ខ្ញុំតើអ្នកមីងមានបញ្ហាអីមែនគាត់ថាគាត់មានបញ្ហាដោយសារតែគាត់មានកូនស្រី2នាក់និងក្មួយរបស់គាត់ម្នាក់អាការៈដូចជាត្រូវអំពើរបស់គេចឹងបន្ទាប់មកគាត់ទៅរកគ្រូឲ្យមើលគ្រូនឹងក៏បាននិយាយថាកូនរបស់គាត់ក៏ត្រូវអំពើទាំងដែរហើយរឿងអំពើមួយនេះគឺពាក់ព័ន្ធជាមួយនឹងរឿងខ្មោចពាក់ព័ន្ធជាមួយនឹងខ្មោចពាក់ព័ន្ធជាមួយនឹងវិញ្ញាណអសូរកម្មនៃការឃើញបន្ទាប់មកពួកគាត់ទាំងពីរអ្នកប្តីប្រពន្ធគាត់បានពិភាក្សាគាត់រួចគាត់ក៏បានមកជួបខ្ញុំទាំងដែលគាត់យកមនុស្សស្រីទាំង3នាក់នឹងមកជាមួយពីដើមឡើយដំបូងឡើយបំផុតគាត់រៀបរាប់ពីរឿងរបស់គាត់ដំបូងគាត់ថាគាត់គឺអត់សូវមានពេលវេលាក្នុងការមើលថែកូនគាត់ទេមិនសូវជាមានពេលវេលាទេហើយណាមួយកូនស្រីរបស់គាត់ទាំងពីរនាក់ហ្នឹងជាមនុស្សម្នាក់ចូលចិត្តរបៀបដើរលេងរីករាយសាទរសប្បាយជុំមិត្តភក្តិថ្ងៃមួយគាត់មកពីលក់ដោយសារតែគាត់ជាអ្នកដែលលក់គ្រឿងសមុទ្រគាត់មកពីលក់ប្តីគាត់ទៅធ្វើការប្តីគាត់អត់ទាន់មកដល់ទេគាត់មកដល់គាត់អត់បានឃើញកូនស្រីគាត់ទាំងពីរនាក់ទេអត់បានឃើញកូនស្រីគាត់ទាំងពីរនាក់នៅផ្ទះទេគាត់ក៏បានទេសួរថាពីរនាក់ហ្នឹងនៅឯណាបន្ទាប់មកទៀតពីរនាក់ហ្នឹងប្រាប់ថាតិចទៀតបានគាត់ទៅផ្ទះម៉ាក់គាត់ក៏អត់បានទេទៅសួរទៀតដែរតទៅត្រឡប់គាត់ត្រឡប់មកវិញគាត់ត្រឡប់មកវិញដល់ពេលដែលគាត់ត្រឡប់មកវិញគាត់ក៏មកសួរម៉ាក់គាត់គាត់មកសួរម៉ាក់គាត់ថាប៉ាតនេអត់គាត់ថាប៉ាកូនឯងធ្វើការណែគាត់ក៏អត់និយាយអីដែរគាត់ក៏សួរប៉ុណ្្នឹងឯងគាត់ពីអ្នកបងប្អូនគាត់ចូលទៅបន្ទប់របស់គាត់រៀងខ្លួនគាត់ទៅបន្ទប់រៀងខ្លួនដល់ពេលអញ្ចឹងស្អែកឡើងម៉ាក់គាត់មុននឹងចេញទៅលក់រដងកូនពីរនាក់ហ្នឹងវាជួយរៀបចំគាត់ទាំងពីរនាក់ហ្នឹងគឺជួយរៀបចំទុកដាក់ឲ្យគាត់គាត់ងើបមកលើកហ្នឹងក៏អត់ឃើញកូនគាត់ពីរនាក់ហ្នឹងងើបទេ គាត់ទៅគោះទ្វារគោះទ្វារតែអត់បើកគាត់នៅឃើញតែខ្ជិលខ្ជិលរំខានកូនឲ្យកូនគេងទៅគាត់ក៏រៀបតែពីអ្នកប្តីប្រពន្ធគាត់ហ្នឹងទៅដល់ពេលគាត់រៀបតែពីអ្នកប្តីប្រពន្ធគាត់ក៏ទៅធម្មតាចាប់តាំងពីពេលហ្នឹងមកគឺគាត់សង្ស័យលើកូនគាត់មានអាការៈប្លែកកូនស្រីរបស់គាត់2នាក់ដំបូងគាត់ដឹងតែ2នាក់ហ្នឹងឯងពេលដែលកូននឹងចាប់ដើមញ៉ាំបាយឲ្យតែកូននឹងញ៉ាំបាយកូននឹងតែងតែដួសបាយមួយចានជាមួយនឹងម្ហូបដែលមាននៅលើតុហ្នឹងយកទៅដាក់នៅខាងក្រៅយកទៅដាក់នៅខាងក្រៅទុកនៅខាងក្រៅម៉ាក់គាត់សួរថាគាត់យកម្ហូបទៅដាក់ណាគាត់ថាយកទៅដាក់ខាងក្រៅម៉ាក់គាត់សួរថាធ្វើអញ្ចឹងទៅអីគាត់ថាទុកឲ្យខ្មោចគាត់ប្លែកមែនទែនពេលដែលគាត់ឮសំឡេងកូនរបស់គាត់និយាយថាបាយដែលគាត់យកទៅទុកនៅខាងមុខនោះគឺទុកឲ្យខ្មោចគាត់មានអារម្មណ៍ប្លែកដោយសារតែកូនគាត់មិនដែលធ្វើអាការៈបែបហ្នឹងទេអញ្ចឹងគាត់សួរថាអ្នកណាអ្នកប្រាប់គាត់ឯងឲ្យធ្វើអញ្ចឹងគាត់ក៏និយាយថាអត់មានណាគេប្រាប់គាត់ទេគឺគាត់ធ្វើតែខ្លួនឯងមកគាត់ដោយសារតែគាត់ដោយសារតែគាត់ជួបខ្មោចដោយសារគាត់នឹងអាសាជួបខ្មោចពេកគាត់គិតថាខ្មោចតាមគាត់ណាគាត់គិតថាខ្មោចនឹងតាមគាត់ដល់ពេលចឹងទៅដល់ពេលចឹងទៅវ៉ាឡៃគុំសាឡាមមួយបន្តមកទៀតរំលងចេះតែច្រើនថ្ងៃទៅរំលងចេះតែច្រើនថ្ងៃទៅប្អូនស្រីឥឡូវខ្ញុំឲ្យខ្ញុំបញ្យល់ដល់អ្នកថាពីរអ្នកស្រីនេះខ្ញុំហៅម្នាក់កមួយម្នាក់ខមួយចុះព្រោះខ្ញុំអត់ចង់លើកឈ្មោះគាត់យកមកនិយាយទេប្អូនគេហ្នឹងកហ្នឹងគឺគាត់របៀបដូចថាគាត់ឃើញខ្មោចគាត់បានឃើញខ្មោចទេគាត់បានឃើញខ្មោចនៅក្នុងបន្ទប់គាត់ដើរមកសួរម៉ាក់គាត់គាត់ចេញពីបន្ទប់នោះគាត់មកសួរម៉ាក់គាត់ថាម៉ាក់អាសមោលខ្មៅខ្មៅធំធំហ្នឹងអានឹងជាខ្មោចទេជាខ្មោចឬក៏ជាអីម៉ាក់គាត់នោះរបៀបដូចថាអត់ចង់ប្រឡាចកូនទេគាត់ថាអានឹងអត់អីទេជានាងផ្ទះគាត់និយាយជានាងផ្ទះអញ្ចឹងណាហ្នឹងអត់អីអូនប្រយោជន៍ឡើងអត់ទៅបើប្រយោជន៍អត់ឡើងអត់ទៅបាច់ភ័យទេបើបងខ្ជិលទៀមទា view ច្រើនតែឥឡូវដល់ពេលចឹងទៅបងឯងយល់ថាគាត់នៅសួរដេញដោលរឿងហ្នឹងគាត់នៅសួរដេញដោលរឿងហ្នឹងតែម៉ាក់គាត់ឲ្យម៉ាក់គាត់ចាប់ដើមប្លែកប្លែកគាត់សួរប្តីគាត់គាត់សួរប្តីគាត់គាត់សួរប្តីគាត់ទៅប្តីគាត់ថាសង្ស័យតែកូនខ្លួនឯងជួបម៉ានិយាយចេះគាត់គិតថាកូនខ្លួនឯងនឹងគាត់នឹងលេងគ្រឿងញៀនយល់លេងគ្រឿងញៀនដល់ពេលចឹងទៅឲ្យកូនពិនិត្យឲ្យអីចឹងទៅឲ្យពិនិត្យទឹកនោមពិនិត្យអីទៅព្រោះខ្លាចកូនរបស់គាត់ញៀនខ្លាំងតែពិនិត្យទៅវាអត់មានអីទាំងអស់អត់មានអីទាំងអស់បន្ទាប់មកទៀតគាត់គ្រាន់តែសង្ស័យទេគាត់មិនទាន់គិតថាកូនរបស់គាត់នឹងវាមានអាការៈអីគាត់តែសង្ស័យដល់ពេលថ្ងៃមួយគាត់អត់ទៅលក់អីហ្នឹងហើយគាត់អត់ទៅលក់អីគឺគាត់គឺគាត់នៅផ្ទះគាត់ឲ្យកូនស្រីពីរនាក់ហ្នឹងទៅលក់គាត់ទៅលក់កាពិតគាត់ចង់ដឹងគាត់ឲ្យកូនស្រីពីរនាក់ទៅលក់កូនស្រីហ្នឹងអ្នកទៅលក់ដល់ពេលគាត់ឆែកបន្ទប់ពីរនាក់កូនគាត់បន្ទប់ទាំងពីររបស់កូនស្រីទាំងពីរកខហ្នឹងទាំងពីរនាក់គាត់ឆែកបន្ទប់ឆែកបន្ទប់ប្អូនអត់មានអីទេយល់ទេឆែកនៅក្នុងបន្ទប់របស់ប្អូនអត់មានអីទេដល់ឆែកនៅក្នុងបន្ទប់របស់បងមានអ្វីដែលគាត់បានឃើញនៅក្នុងបន្ទប់របស់កូនគាត់មានដូចជាមានកត្រៃកត្រៃនឹងរុំបោះពណ៌ក្រហមមានកត្រៃរុំបោះពណ៌ក្រហមដាក់នៅចុងជើងមានរូបឈើឈើនឹងដូចជាឈើឆ្កាងអញ្ចឹងតែទម្រង់ចេញជាដូចមនុស្សដូចជារូបមនុស្សតែឈើឯងដូចរបៀបថាឈើអញ្ចឹងចងចេះអញ្ចឹងណាចងលើក្រោមអញ្ចឹងទៅទម្រង់ដូចជារូបមនុស្សអញ្ចឹងចងបោះហើយបោះហ្នឹងគឺបោះដេកអាវពណ៌សដាក់លើក្បាលតនេហើយមួយទៀតគាត់ថាកណិតក្រហមដែលមានចាយ័ន្តហើយដូចជារុំស្អីគេទេនៅក្នុងហ្នឹងដូចជាមានរុំស្អីទេនៅក្នុងហ្នឹងរឹងរឹងចងបោះដូចគ្នា ដល់ពេលគាត់ចាប់បានរបស់ទាំងអស់ហ្នឹងគាត់អត់ទាន់សួរដេញដោលអីទាំងអស់គាត់អត់ទាន់សួរដេញដោលអីទាំងអស់វាគប់ជួនថ្ងៃហ្នឹងពីរអ្នកហ្នឹងត្រូវទៅលក់ជាទូទៅគឺម៉ោង6មកផ្ទះវិញហើយម៉ោង6គឺគាត់មកផ្ទះវិញហើយម៉ោង5កន្លះជីដូនមួយរបស់ពីរអ្នកហ្នឹងដែលត្រូវជាក្មួយរបស់អ្នកមីងហ្នឹងវាស្មានតែពីរអ្នកហ្នឹងនៅផ្ទះវាមកវាមកវាសេកហូវាសេកហូកខហ្នឹងដល់ពេលវាសេកហូអញ្ចឹងទៅមីងហ្នឹងឆ្លើយថាវាអត់នៅទេវាទៅលក់អញ្ចឹងវាទៅលក់អញ្ចឹងអញ្ចឹងអត់អីទេហើយគាត់ថាគាត់មើលទៅសកម្មភាពកូនស្រីហ្នឹងដូចមានអារម្មណ៍ថាកូនហ្នឹងលាក់លៀមរឿងអីមួយមានអារម្មណ៍ថាកូនហ្នឹងដូចជាមានលាក់អីនៅក្នុងខ្លួនវាហើយវាធ្វើអឺតមើលក្នុងផ្ទះបន្ទាប់មកវាក៏ទៅផ្ទះក៏ទៅកន្លែងវាបាត់យប់ឡើងម៉ាក់គាត់អត់សួរនាំអីទាំងអស់រឿងហ្នឹងដោយសារតែគាត់អត់សួរពេលហ្នឹងដោយសារប្តីរបស់គាត់នៅកន្លែងហ្នឹងដោយសារតែប្តីរបស់គាត់នៅកន្លែងហ្នឹងគាត់អត់ចង់ដេញដោលទេគាត់ខ្លាចប្តីរបស់គាត់ហ្នឹងដឹងរឿងហ្នឹងទៅវាយកូនអត់សួរទេគាត់ក៏ទុករបស់ហ្នឹងក្នុងបន្ទប់របស់គាត់សិនគាត់ដាក់ចូលក្នុងប្រអប់ទុកនៅក្នុងបន្ទប់យប់ឡើងខ្មោចលងគាត់អាចនិយាយថាជាខ្មោចឬក៏ជាមន្តអាគមហ្នឹងស្ដាប់សិនអូនស្ដាប់បងសិនណាយប់ឡើងបន្ទប់មេគ្រួសារជាបន្ទប់ប្តីប្រពន្ធរបស់គាត់គាត់ថានៅក្នុងបន្ទប់របស់គាត់ហ្នឹងគឺទូដូចថាទូកៅអៅធំអញ្ចឹងដូចទូខ្ញុំអញ្ចឹងថាទូកៅអៅអញ្ចឹងនៅខាងលើទូហ្នឹងគឺបាជាសំណុំគ្រូបាជានៅខាងលើរួចទៅតុករបៀបតុកដាក់គ្រឿងម្សៅរបស់គាត់តុកសម្អាងរបស់គាត់ណានេះដល់ពេលអញ្ចឹងទៅគាត់ថាសមោលសមោលណាសមោលដូចនៅក្នុងបន្ទប់នឹងមួយទាំងមូលទូកៅអៅគាត់អញ្ចឹងទូនឹងគ្រែទល់មុខគ្នាចេះដូចថានិយាយរួមបញ្ចំថាទូកៅអៅគឺនៅចុងជើងទូសម្អាងគឺនៅខាងស្ដាំដីគ្រែហើយបន្ទប់ទឹកណាគាត់ថាយប់នឹងសមោលគាត់ដេកអត់ទាន់លក់អីដោយសារគាត់នៅកំពុងគិតរឿងហ្នឹងប្តីគាត់សម្រានបាត់ទេគាត់ឃើញដើរសមោលណាដើរចេញពីកន្លែងដែលគាត់ដាក់អាប្រអប់ហ្នឹងអាប្រអប់ដែលមានកត្រៃមានអីហ្នឹងមកប្រអប់ហ្នឹងគាត់ដាក់នៅគៀនជាមួយនឹងតុកសម្អាងហ្នឹងហើយសមោលហ្នឹងគឺដើរចេញពីកន្លែងមកដុំតុកសម្អាងកន្លែងដាក់ប្រអប់ហ្នឹងគឺមានសមោលតែគាត់ថាសមោលហ្នឹងមិនមែនដូចជាសមោលមនុស្សយើងទេគាត់ថាសមោលដូចផ្សែងអញ្ចឹងដូចជាផ្សែងគេដុតអញ្ចឹងហុយហុយហើយគាត់ថាសមោលហ្នឹងខ្មៅសមោលនោះហុយហុយផ្សែងនោះហុយហុយវាដូចវារសាត់ម្ដងតិចម្ដងតិចទេតែរសាត់ចេញពីកន្លែងហ្នឹងរសាត់ចេញពីកន្លែងអាប្រអប់ដែលគាត់ដាក់ចោលហ្នឹងរសាត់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 មកដល់ចិត្តបន្ទប់ទឹកបាត់ឈឹងដូចរបៀបជាចូលទៅបន្ទប់ទឹកបាត់អញ្ចឹងយើងនិយាយនៃឲ្យយល់ដូចជាផ្សែងហ្នឹងហោះចូលក្នុងបន្ទប់ទឹកហ្នឹងអញ្ចឹងអញ្ចឹងណាគាត់ក៏អើតមើលទៅបន្ទប់ទឹកហ្នឹងដល់ពេលគាត់អើតមើលខ្លួនគាត់ចាប់ផ្ដើមភ្លឺសបល់គាត់ថាចាប់ផ្ដើមភ្លឺសបល់ខ្ញាក់ខ្ញាក់គាត់ថាមួយផ្លេតពីគ្នាហ្នឹងគឺគាត់ចាប់ផ្ដើមមានអារម្មណ៍ថាភ្លឺសបល់ខ្ញាក់ខ្ញាក់គាត់ក៏ងើបចេញពីបន្ទប់របស់គាត់ដើរទៅបន្ទប់កូនស្រីគាត់ដើរទៅបន្ទប់កូនស្រីគាត់ហើយគាត់ធ្វើអត់ដឹងរឿងអីទាំងអស់ហ្នឹងហើយគឺគាត់ធ្វើអត់ដឹងរឿងអីទាំងអស់គាត់ដើរចូលទៅពីរអ្នកហ្នឹងវានៅក្នុងបន្ទប់ពីរអ្នកកូនគាត់ហ្នឹងទាំងស្រីកមួយខមួយហ្នឹងវានៅក្នុងបន្ទប់របស់ប្អូនវាអត់នៅបន្ទប់បងទេគាត់ចូលមកគាត់ឃើញពីរអ្នកនេះនៅក្នុងបន្ទប់គាត់ក៏សួរថាស្មាននឹងអត់ទាន់គេងទេអីហ្នឹងអត់អីម៉ាក់វានៅលេងសិនតិចទៀតបានកូនចូលគេអញ្ចឹងគាត់ធ្វើដូចជាដឹងរឿងអីចឹងតែគាត់ដឹងរួចតែពីរអ្នកហ្នឹងកំពុងនិយាយអីគេពីរអ្នកហ្នឹងប្រហែលវាកំពុងនិយាយគ្នារឿងវាបាត់របស់នៅក្នុងបន្ទប់ហ្នឹងតែម៉ាក់គាត់ធ្វើដូចដឹងរឿងម៉ាក់គាត់ដើរមកវិញចាក់សោបន្ទប់ហើយបានគាត់ដាក់ចិត្តប្រាប់ប្តីគាត់គាត់ដាស់ប្តីគាត់ឲ្យភ្ញាក់ប្តីគាត់ភ្ញាក់គាត់ក៏យកប្រអប់ហ្នឹងយកទៅឲ្យប្រាប់ប្តីគាត់ថាគាត់រកឃើញនៅក្នុងបន្ទប់របស់កូនស្រីគាត់ខនៅក្នុងកូនស្រីបងនៅបន្ទប់ខពេលនោះប៉ាគាត់ច្រឡំគាត់ថាប្តីគាត់ច្រឡោតខ្លាំងណាស់ដល់ពេលចឹងទៅប្តីគាត់ហ្នឹងរោទៅវាយដោយសារគាត់ឃើញចឹងចឹងគាត់គិតថាកូនគាត់ហ្នឹងទៅធ្វើអីធ្វើអីចឹងណាគាត់រកវាយកូនគាត់តែប្រពន្ធគាត់ថាឯងមិនទាន់អាចង់រោរឿងវារោរឿងចោះតែកុំទាន់អាពេលនេះកុំទាន់អារោរឿងធ្វើជាអត់ដឹងអត់លឺសិនទៅធ្វើជាអត់ដឹងអត់លឺសិនទៅដល់ពេលហ្នឹងប្តីគាត់ស្ដាប់គាត់ធ្វើជាអត់ដឹងលឺអីទាំងអស់គាត់យកប្រអប់ហ្នឹងយកចូលទៅក្រុមខេហ្នឹងហើយគាត់យកប្រអប់ប្រអប់មន្តអាគមហ្នឹងទៅដាក់ចូលក្រុមខេបាត់ព្រឹកឡើងគាត់ទៅលក់ធម្មតាព្រឹកឡើងគាត់ទៅលក់ធម្មតា ពីរអ្នកហ្នឹងងើបមកជួយគាត់ដដែលពីរអ្នកហ្នឹងងើបមកជួយគាត់ដល់ពេលពីរអ្នកហ្នឹងងើបមកជួយគាត់គាត់ចេះតែតាមមើលមុខអញ្ចឹងណាពីកូនហ្នឹងសួរថាម៉ែឯងមើលខ្ញុំទៅអីម៉ែឯងមើលខ្ញុំម៉េះអញ្ចឹងណាម៉ាក់មើលតែឯងស្លេកជាស្រ័យតោះហៀងកាពះបន្តិចថាខ្លួនឯងមុខស្លេកម៉េះអញ្ចឹងណាតែពេលហ្នឹងក៏គាត់របៀបមើលហ្នឹងមិនមែនមើលចង់ដឹងថាកូនគាត់ស្លេកស្លេកក៏ពិតគាត់ចង់មើលមុខកូនគាត់ហ្នឹងមិនវាប្លែកមិនអញ្ចឹងហ្នឹងឯងដល់ពេលអញ្ចឹងទៅប្រឡងបាន2ថ្ងៃក្រោយ2ថ្ងៃក្រោយប្តីគាត់ហ្នឹងរោនិយាយរឿងហ្នឹងប្តីគាត់ហ្នឹងរោនិយាយថាមិនស្អីខំឯងហ្នឹងត្រូវចុចចុចចុចចឹងគាត់រោនិយាយតែប្រពន្ធគាត់ទៀតអត់ឲ្យនិយាយទេហេតុផលដែលប្រពន្ធគាត់អត់ឲ្យនិយាយភាសាអីគេគាត់សង្ស័យចដូនមួយក្មួយចដូនមួយគាត់នោះដែលត្រូវមិត្តត្រូវបងប្អូនចដូនមួយពីរនាក់នេះដែលជាក្មួយគាត់នេះគាត់សង្ស័យម្នាក់ហ្នឹងបាត់ជាគាត់អត់ឲ្យប្តីគាត់មាត់ទៅគាត់ប្រាប់ថាមិនទាត់មកទេខ្ញុំសង្ស័យក្មួយអញ្ចឹងណាមែនបានដូចចិត្តបានដូចចិត្តល្ងាចឡើងប្តីគាត់អត់ទៅធ្វើការគាត់ឲ្យប្តីគាត់អត់ឲ្យធ្វើការប្តីគាត់ឈប់ហើយគាត់ទៅធ្វើការអូនដូចអ្វីដែលមីងនឹងគាត់គិតចឹងដូចគ្នាគាត់ថាល្ងាចហ្នឹងមីកូននឹងប្រហែលមកហើយមកមែនប្តីគាត់ឲ្យប្រពន្ធគាត់ប្រាប់ថាមិនខាត់ទេបើសិនជាវាប្រពន្ធទៅណាទៅឲ្យវាទៅវាមិនខាត់វាមីកូនស្រីនោះប្រពន្ធមីកូនស្រីចដូនមួយហ្នឹងមានមកប្រពន្ធពីរនាក់ហ្នឹងទៅដើរលេងហើយប៉ាគាត់ថាទៅទៅទៅអត់មកទេតែប៉ាគាត់ដេញតាមទិញណាតាមដានពីក្រោយតាមដានពីក្រោយ3នាក់ហ្នឹងចូលទៅក្នុងផ្ទះមួយគាត់អត់ដឹងថាផ្ទះហ្នឹងជាផ្ទះរបស់អ្នកណាផ្ទះហ្នឹងផ្ទះថ្មក្រោមឈើលើមកក្រោមឈើលើដល់ពេលចឹងទៅគាត់គាត់ដៅផ្ទះហ្នឹងគាត់ក៏ត្រឡប់មកវិញហ្នឹងណាប្រពន្ធគាត់គិតថាផ្ទះហ្នឹងគឺផ្ទះរបស់គ្រូហើយតែប្តីគាត់ក៏អត់ហ៊ានសន្និដ្ឋានផ្ទះនេះផ្ទះជារបស់ផ្ទះរបស់គ្រូឯងទៅលោកផ្ទះរបស់មិត្តភក្តិអីចឹងទៅទៅអត់មកទេលេងស្រាប់វាមកវិញវាមកវិញណាអត់ដឹងថាវាមានរឿងអីកើតឡើងទេវាមកវិញវាមួម៉ៅវាកូនស្រីពីណាវាមួម៉ៅវាក្តៅក្រហាយម៉ាក់គាត់នឹងចេះតែសម្រួលចេះសាដឹងរឿងម៉ាក់គាត់ដឹងរឿងចេះតែសម្រួលថាអត់អីទេកូនអត់អីទេកូនឯងមកណាកូនឯងទៅងូតទឹកហើយញ៉ាំបាយគេងទៅព្រោះការងាររបស់ម៉ាក់ធ្វើគាត់ចេះតែភ្លេចភ្លេចដល់ប្តីគាត់រហូតអញ្ចឹងណាដល់ពេលអញ្ចឹងទៅយប់ឡើងវាដេកប្តីគាត់ទៅទ្រាំលេងបានណាទ្រាំលេងបានថាខឹងរឿងហ្នឹងអញ្ចឹងណាហ្នឹងហើយចូលទៅបន្ទប់គោះបន្ទប់ចូលទៅដល់ពេលចូលទៅមីកូនហ្នឹងមីកូនបងហ្នឹងវាដេកទេវាដេកគាត់ងើបសួរមកគាត់បើកភ្លើងគាត់សួរមកប្តីគាត់សួរថាចុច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 ចឹងទៅថាអត់មានទេអត់មានទេអត់មានទេក៏មានបានតែធ្វើចឹងឯងវាចង់ចោទម៉ែវាវិញទៀតមីកូនហ្នឹងវាចង់ចោទម៉ែវាថាម៉ែវាអ្នកធ្វើរឿងហ្នឹងវាចង់ចោទថាម៉ែវានឹងធ្វើអំពើយកមកដាក់បន្ទប់វាទៀតថាដូចក្នុងរឿងចឹងដូចក្នុងរឿងចង់ចង់ចោទណាដល់ពេលចឹងទៅប្តីប៉ាគាត់ហ្នឹងនិយាយចេះម៉ែឯងទៅធ្វើឯងទៅអីអីចឹងណាក៏សួរជិះទៅហាមពីប្អូនមកហើយពីប្អូនមកសួរទៅបានប្រាប់ទៅធ្លាគ្នាធ្លារឿងមកធ្លារឿងមកធ្លារឿងហ្នឹងពីដំបូងវាចេះមីកូនហ្នឹងវាទៅចុះស្នេហ៍ឲ្យគេអាណិតស្រឡាញ់នៅផ្ទះគ្រូដល់ពេលហ្នឹងគ្រូនឹងប្រើឲ្យពីរអ្នកហ្នឹងធ្វើអ្វីដែលម៉ែវាចាប់បាននោះយល់ទេដល់ពេលចូលទៅម្ដាយគាត់ហ្នឹងដឹងរឿងហ្នឹងណាដប់មីកូនពីរអ្នកហ្នឹងទៅផ្ទះគ្រូហ្នឹងមកដប់ទៅដល់ផ្ទះគ្រូហ្នឹងយល់របស់ឲ្យគ្រូហ្នឹងហើយចង្អុលមកគ្រូហ្នឹងថាថ្ងៃក៏មាននាំកូនគាត់ឲ្យធ្វើអញ្ចឹងអីចឹងណាគ្រូនឹងអត់មាត់មួយម៉ាត់អញ្ចឹងណាគាត់ខឹងធម្មតាកំឡាកំហឹងចិត្តរបស់ប្តីជាឪចាប់តាំងពីពេលនោះមកកូននោះគឺមានអាការៈប្លែកហើយផ្ទះរបស់គាត់បានសេចក្តីសុខឯងស្រាប់បានក្តីសុខឯងតាំងពីថ្ងៃហ្នឹងរួចមកណាមីងហ្នឹងមីងតែគាត់ប្រាប់រឿងខ្ញុំទាំងអស់ដែលនៅកោះកុងហ្នឹងណាហ្នឹងហើយថ្ងៃក៏មកលេងពេកមិនស្អីគេនោះថ្ងៃអាលេងក៏រួចថ្ងៃហ្នឹងមួយក៏រួចថ្ងៃដាច់លើហើយថ្ងៃលេងទៅណាណាយកថ្ងៃដល់ពេលចឹងទៅឯងយល់ថាម៉ាក់គាត់ងើបទៅលក់ធម្មតាដូចរាល់ដងចឹងអូនងើបម៉ោង5ទៅយកបកាទៅយកបកាយកក្តាមទៅលក់ដូចរាល់ដងចឹងម៉ាក់គាត់យកអាធំកេះធម្មតាអាកេះស្នោកេះស្នោហ្នឹងបើគាត់អាណាល្អល្អគាត់យកទុកអាណាអត់ល្អបាក់បែកយកបោះចោលហើយអញ្ចឹងអាល្អល្អហ្នឹងវានៅមកផ្ទះគាត់ទេគាត់ចេញមកគាត់ដាក់អាកាបូបលុយគាត់ផ្ទាស់នឹងចកេះនោះ គាត់ដាក់ហ្នឹងគាត់ដើរចេញមកគាត់ឃើញកូនគាត់ដើរចេញមកគាត់ក៏ស្រែកហាវគាត់ស្រែកហាវណាគាត់ស្រែកហៅអូកខអញ្ចឹងទៅគាត់ស្រែកហៅលេងស្រាប់ហើយគាត់អាឡ័យសុកបិជើងសុកស្បែកជើងអាបិជើងស្អីគេគេហៅអាបិជើងកវែងបិជើងកវែងគេលក់អ่ะហើយវាកវែងយើងគេធ្វើសំណងចាដល់ពេលឯងយល់ថាគាត់កំពុងអោនស្លៀកអោនអាពាក់ស្បែកជើងហ្នឹងគាត់ថាមនុស្សស្រីមនុស្សស្រីអ៊ូនិយាយពីសបកទៅហ្នឹងឯងគាត់ថាមនុស្សស្រីតោងជាប់នឹងចែកមើលផ្ទះគាត់គាត់ថាផ្ទះគាត់ចូលទៅអញ្ចឹងមកចំហៀងខាងនេះក៏បន្ទប់ទទួលភ្ញៀវកន្លែងទទួលភ្ញៀវមកចំហៀងនេះបន្ទប់មកជួហ្មងផ្ទះគាត់អត់មានជាន់មានអីរបៀបផ្ទះផ្ទាល់នឹងដីផ្ទះនេះគេធ្វើផ្ទាល់នឹងដីគាត់ថាពេលដែលគាត់ឡៃអោនោះគាត់ងើបមើលគាត់ថាមនុស្សស្រីហ៎មនុស្សស្រីសុកក្បាលឡើងវិញសុកក្បាលឡើងវិញពាក់រូបសសុកក្បាលឡើងវិញអឺយ៉ាតោជាប់នឹងអាចរឹងដៃគេគេគេគាត់ខណ្ឌខណ្ឌកន្លែងទ្វារខាងក្រោយគាត់ផ្ទះគាត់នឹងណាហើយនោះវាមានដែកមួយវាមានដែកមួយប្រហែលប្រប៉ុនកផ្លូវនេះអាដែកកំពង់គេហ្នឹងណាមកឆ្លងចឹងវាតោមកនឹងវាតោមកនឹងយល់ខ្លួនចេះអូលោកសុផលគាត់ថាច្បាស់នឹងភ្នែកទេមនុស្សស្រីសក់ឡងវិញសក់តម្លាក់មកមុខទាំងអស់ហើយពាក់រ៉ូបដូចពួករ៉ូបរាត្រីដូចពួករបៀបពាក់ឈុតគេងរ៉ូបគេងហ្នឹងហើយតោមកនឹងជាប់ហើយយល់ខ្លួនទៅវិញទៅមកទៅវិញទៅមកទៀតគាត់ថាមើលឡើងផ្លឹកមើលទៅចឹងមើលឡើងផ្លឹកគាត់ថាបើត្រឹមជាសមោលឃើញសមោលកាត់អត់អីទេតែអានេះគាត់ឃើញចឹងណាហើយគាត់ថាពេលដែលគាត់ឃើញនេះរបៀបដូចរបៀបកូនគាត់ចឹងពេលដែលគាត់ឃើញដូចកូនគាត់ចឹងដល់ពេលចឹងទៅឯងយល់ថាគាត់ស្រែកហៅកូនគាត់ម្ដងទៀតគាត់ស្រែកហៅកូនគាត់ម្ដងទៀតណាពីរអ្នកហ្នឹងចេញមកចេញមកថាជួយរៀបចំសូត្រសូត្រចឹងគាត់ទៅជួយលើកអីដាក់លើឯងអត់មានទៅដល់សារឯងដល់ពេលចឹងទៅគាត់ហាមកូនគាត់អត់ឲ្យទៅណាំងអីទៀតទេគាត់ហាមទៀតហើយគាត់ហាមណាយ៉ាដល់ពេលចឹងទៅគាត់ទៅលក់បាត់នេះបាត់ហ្នឹងហើយលក់បាត់ម្លងបានថ្ងៃហ្នឹងថ្ងៃដែលគាត់ឃើញមួយយប់ហ្នឹងម្លងបានមួយយប់យប់ទៀតពីរយប់ថា3យប់ទៅចោះចូលទៅដល់3យប់ទៅចោះគាត់ហ្នឹងមកពីលក់វិញគាត់ហ្នឹងមកពីលក់វិញណាមកពីលក់វិញផ្ទះគាត់ហ្នឹងលបងហ្នឹងធ្វើធំចកេះហេហើយដាក់សណាញ់ឡើងទៅលើលបងធំចកេះដាក់សណាញ់ឡើងទៅលើគាត់ថាវាអារម្មណ៍ថាដីនៅខាងមុខផ្ទះគាត់ហ្នឹងដូចជាគេតំកាយដីរបៀបថ្មីថ្មីណាដូចរបៀបដីហ្នឹងថ្មីថ្មីដូចរបៀបណាគេកាយព្រោះដីខាងមុខហ្នឹងវាមានស្មៅហើយមានផ្កាម៉ោង10តែគាត់មើលទៅកន្លែងហ្នឹងដូចជាគេកាយដីហ្នឹងអ្នកតោះនេះដឹងស្រាប់ថាឲ្យយើងកាយដីដីវាដូចជាគេតំកាយអញ្ចឹងណាគាត់ក៏ដើរទៅកន្លែងហ្នឹងគាត់យកអាចបជីកមកផ្ទះគាត់ហ្នឹងកាយឆ្កឹះមើលណាមានមនុស្សយកមកកប់អរនឹងគេកប់អីគេអត់កប់ស្បែកស្បែកឆ្កែខ្មៅស្បែកឆ្កែខ្មៅណាមកប្រទេសប៉ុណ្ណេះមកប្រទេសមកប្រទេសស្បែកស្បែករបស់សត្វឆ្កែហើយស្បែកឆ្កែនោះខ្ទាស់មជុលមជុលហ្នឹងគឺមជុលដេដេបាយអាមជុលមួយបាយបាយនេះមជុលដេបាយយ៉ាមជុលដេបាយអូនខ្ទាស់ដូចរបៀបស្បែកវាអញ្ចឹងវាខ្ទាស់ចូលចេះវាខ្ទាស់ណាពីរមជុលយកមកកប់មកផ្ទះហ្នឹងគាត់ភ័យខ្លួនភ្ញាក់អង្គព្រឺហ្មងគាត់ថាព្រឺសម្បុរអខ្ញាក់គាត់ស្រែកហៅប្តីគាត់ឲ្យមកមើលដល់ពេលប្តីគាត់ចូលយកថងចាប់ថងចាប់យកទៅបោះចោលណាគឺរបៀបអូនឯងនិយាយមួយម៉ាត់ថាគាត់សង្ស័យពីរគាត់សង្ស័យថាទី1មានចដូនមួយនឹងក្មួយរបស់គាត់នឹងឬក៏គ្រូនឹងអញ្ចឹងណាហ្នឹងហើយដល់ពេលអញ្ចឹងទៅអូនឯងយកគាត់ឃើញរបស់ទាំងអស់ហ្នឹងរួចគាត់ភ័យគាត់ភ័យគាត់ភ័យប្រាប់ប្តីគាត់ប្រាប់ប្តីគាត់អញ្ចឹងទៅប្តីគាត់យកទៅបោះចោលយកទៅអីអញ្ចឹងទៅយកទៅបោះចោលយកទៅអីបាត់អញ្ចឹងទៅម្លងបានមួយអាទិត្យមួយអាទិត្យខ្ញុំថាមួយអាទិត្យទៅចោះព្រោះគាត់យើង5 6ថ្ងៃមួយអាទិត្យទៅចោះមួយអាទិត្យហ្នឹងហ្នឹងហើយគាត់មកពីលក់វិញទៀតនិយាយរួមទៅវាឲ្យឃើញតែពេលដែរអ៊ីនឹងមកពីពីលក់អីបើអ៊ីនឹងចេញពីប្រកាសអីយល់ឲ្យតែមកវិញលបាក់នៅម៉ោង5 6ហ្នឹងគឺមានបញ្ហារហូតមានបញ្ហារហូតបងគាត់មកវិញគាត់មកវិញណាដល់ពេលគាត់មកវិញគាត់ដើរចូលទៅផ្ទះគាត់ដាក់កាបូបលុយហ្នឹងនៅខាងក្រៅគាត់ដើរចូលទៅផ្ទះគាត់ភ្លេចខ្លួនពេលហ្នឹងគាត់ថាគាត់ភ្លេចខ្លួនគាត់ដើរចូលទៅក្នុងមកស្ទុះមកតបគាត់ទៅធ្វើអីនៅចង្កានបាយមិនគាត់នឹងឃើញអឺគាត់ទុកកាបូបលុយនៅក្រៅគាត់ដើរចេញមកក្រៅវិញដើរមកយកកាបូបលុយហើយពីចង្កានបាយមកកន្លែងខាងមុខហ្នឹងវាវាឆ្ងាយទេគាត់ក៏ដើរមកយក ក៏ពេលគាត់ដើរមកយកណាគាត់អត់តមកដល់កន្លែងហ្នឹងឯងគាត់ដើរអត់តមកដល់កន្លែងយកកាបូបហ្នឹងឯងនៅតាមអាកេមអាកេមធម្មតាបិទក្រូអាកន្លែងក្រូយើងបិទទៅវាមិនអាគេគេឆ្នោតឆ្នោតចេះហ៎យេអាឆ្នោតឆ្នោតក្រូហ៎កន្លែងគេប៊ីអយេគាត់ថាតាមអាក្រូនោះធម្មតាក៏រៀបដល់ត្រឹមជាងត្រឹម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 ចកេះត្រឹមអីដែរហ្នឹងរៀបក្រូបិទជាងយេហើយអាតាមក្រូឆ្នោតក្រូហ្នឹងណាគាត់ថាស្អីគេក្រហមក្រហមដូចឈាមអញ្ចឹងដូចមានឈាមអញ្ចឹងក្រហមឆ្នោតឆ្នោតដូចហូរមកអញ្ចឹងដូចឈាមឈាមនោះស្រក់បាទគុំសឡាមឈាមនោះស្រក់ហូរមកអញ្ចឹងណាដល់ពេលអញ្ចឹងទៅឯងយល់ថាគាត់ចេះតែមើលមើលមើលយូរយូរថាឈាមនោះក៏យកដៃទៅប៉ះអាលើនឹងអញ្ចឹងអត់មានទេស្ងួតរឿងស្ងួតរឿងអត់មានអីទាំងអស់តែគាត់ថាមើលទៅដបងដូចឈាមហូរអញ្ចឹងដូចមានឈាមហូរតាមនឹងអញ្ចឹងតែដល់ពេលយកទៅដៃប៉ះដូចជារបៀបវាឡើងស្លែដូចជាស្លែវិញអីអញ្ចឹងទៅណាហ្នឹងហើយដល់ពេលអញ្ចឹងទៅឯងយល់ថាគាត់ព្រឺសបល់អស់ហើយនិយាយរួមទៅគាត់មានអារម្មណ៍តាំងពីពេលហ្នឹងគឺគាត់ចាប់ដើមគាត់មានអារម្មណ៍ថាគាត់រស់នៅក្នុងជីវិតមួយដែលភ័យខ្លាចជាមួយរឿងអាគមគាត់ចាប់ដើមភ័យខ្លាចខ្លាំងណាស់ហ្នឹងហើយដល់ពេលអញ្ចឹងទៅរឿងគឺវាកើតឡើងទៅលើកូនគាត់តាំងពី2នាក់ហ្នឹងនឹងពី2នាក់ហ្នឹងមាន2នាក់ហ្នឹងអ្នកមេនាំហេតុហ្នឹងហើយដល់ពេលអញ្ចឹងទៅអូនឯងយល់ថាវាតរោវាតរោមាន2នាក់ហ្នឹងយប់ហ្នឹងអ្វីដែលគាត់ចាំណាយប់ហ្នឹងគាត់មកពីផ្ទះអឺខ្សែខាងប្តីគាត់ខាងពីផ្ទះនឹង2 3 4 5 6គាត់មកណាមកវិញមកវិញគាត់ឃើញភ្លើងបិទអត់ផ្ទះបិទភ្លើងយ៉ាងភ្លើងបិទផ្ទះគាត់ឃើញផ្ទះនោះបិទភ្លើងបិទទាំងមុខបិទទាំងក្រោយឃើញបិទទាំងមុខបិទទាំងក្រោយតែទ្វារអត់បិទទេទ្វារអត់ចាក់កលឹងទេគាត់ភ័យបុកពោះតិចអីអូនឯងគិតមើលគាត់ភ័យបុកពោះតិចអីគាត់គិតថាអីកូនស្រីគាត់នៅក្នុងផ្ទះហ្នឹង2នាក់ចោលទីមួយគាត់គិតថាចោលចូលផ្ទះអធិស្ឋានទាំងអស់នេះ slow តិចដល់ពេលចឹងទៅបានដឹងថាពីរនាក់នេះមានអ្នកបិទភ្លើងណាដល់ពេលដើររោវាទៅមានពីរនាក់នេះវានៅសង្ងំនៅក្នុងបន្ទប់បន្ទប់បងវិញដល់ពេលចូលទៅវាស្រែកយំមកវាស្រែកកុំមកចិត្តអញកុំមកចិត្តអញស្រែកកុំមកចិត្តអញកុំមកចិត្តអញខ្មោចវារោលោកណាដល់ពេលចឹងទៅគាត់នឹងជាម្ដាយមិនឃើញកូនចឹងមកស្ទុះអោបកូនថាកូនគាត់ឯងកើតអីគាត់ឯងកើតអីស្មាតទោសគាត់ស្មានថាកូនគាត់នឹងចោលមលោគាត់ស្មានថាគេចូលមលោហ្នឹងដល់ពេលចឹងទៅដែលយល់ថាដល់ពេលចឹងទៅដែលយល់ថាកុំមកចិត្តអញកុំមកចិត្តអញនិយាយទៅកុំមកចិត្តអញកុំមកចិត្តអញខ្លាចទេអញខ្លាចទេអញឈប់ហើយអញឈប់ហើយចឹងដល់ពេលចឹងទៅចាប់មកស៊ូចឹងផ្អើលនេះផ្អើលនេះណាអូនផ្អើលខាងប៉ាគាត់ទៅទេហៅមិញពូមកចឹងណាមិញពូមកម៉ែមីអូនមួយដៃគូវាហ្នឹងក៏មកដែរតែមីមួយដល់មកហើយមីកូនដល់មកហើយមីកូនដល់មកហើយណាដល់ពេលវាអត់មកទេមកតែម៉ែវាដល់ពេលចឹងទៅសួរទៅកូនឯងកើតអីកូននឹងនិយាយថាដបងវាអង្គុយលេងទេវាអង្គុយលេងទូរស័ព្ទធម្មតាឯងវាអង្គុយលេងទូរស័ព្ទធម្មតាឯងវាលឺសលេងវាលឺសលេងប្អូនវាយំវាលឺសលេងប្អូនកនេះយំប្អូននេះប្អូនស្រីនេះយំវាក៏បើកទ្វារចេញទៅវាបើកទ្វារចេញទៅវាទៅរកប្អូនវាបើកទ្វារមួយទៀតចូលទៅបន្ទប់ប្អូនប្រុសវាប្អូនស្រីវាហ្នឹងប្អូនមីអូនហ្នឹងណាចូលទៅដល់ហ្នឹងវាឃើញប្អូនវាអង្គុយធម្មតាហើយវាសួរថាណាគេយំអញ្ចឹងណាវាសួរណាគេយំដល់ពេលហ្នឹងអត់មានណាគេយំផងអញ្ចឹងណាគាត់ប្អូនស្រីខហ្នឹងវាដើរមកបន្ទប់វាវិញហើយមីកូនហ្នឹងវាដើរមកដែរវាដើរមកវិញដែរវាដើរមកចូលក្នុងបន្ទប់ហ្នឹងដែរដល់ពេលអញ្ចឹងទៅគេថាហៃមកទៅអីថាហៃហៅអញមែនអញ្ចឹងណាអូនឯងយល់ឡៃហ្នឹងអត់ពេលដែលបងស្រីហ្នឹងថាហែងយំមែនឃើញទេហ្នឹងហើយវាសួរថាហែងយំមែនថាពីប្អូនស្រីហ្នឹងក៏និយាយថាអត់យំទេហើយបងស្រីហ្នឹងក៏វារកទីទ្វារបិទតែវាដើរទៅវិញហើយបងស្រីហ្នឹងឃើញបងស្រីហ្នឹងបក់ដៃហៅវាពេលដែលទីទ្វារបិទថាបក់ដៃហៅវាវាមកវាក៏មកឃើញទេវាក៏មកដល់ពេលវាមកទៅមានប្អូនស្រីហ្នឹងប្អូនស្រីហ្នឹងវាឃើញនៅក្នុងកញ្ចក់ប្អួយទ្វារផ្ទះវាហ្នឹងពូសបល់ក្នុងកញ្ចក់ប្អួយផ្ទះវាហ្នឹងវាឃើញក្បាលមនុស្សប៉ុណ្ណានុយក្បាលណាគឺថាក្បាលឡើងប៉ុណ្ណាលីនៅក្នុងកញ្ចក់ហ្នឹងហើយកញ្ចក់ទ្វារហ្នឹងមានទូចណាធំណាហើយក្បាលខ្មោចហ្នឹងវានៅក្នុងកញ្ចក់ហ្នឹងណាលៀនគាត់ភ្នែកជាប់ក្នុងកញ្ចក់ហ្នឹងហ្មង ហើយនៅស្ញិញដាក់គាត់អញ្ចឹងហ្នឹងហើយយល់អត់គឺវាស្ញិញដល់ពេលអញ្ចឹងទៅគាត់ឃើញខ្មោចទៅបងអូនស្រីនោះវាហក់អោបបងស្រីស្រីថាជួយអញផងវាមកវាមកខ្មោចមកភ័យមនុស្សភ័យអូនមនុស្សភ័យខ្លាចមនុស្សដែលភ័យវាមកវាមកវាស្អីចឹងវាមកហើយដល់ពេលអញ្ចឹងទៅបងមិនអោបអោបប្អូនប្អូនអោបបងបងអោបប្អូនដល់ពេលអញ្ចឹងទៅបងស្រីនោះវាបិទភ្លើងវាបិទភ្លើងណាបងប្អូនប្អូនស្រីហ្នឹងវានិយាយថាតតបិទភ្លើងបាត់ឃើញវាបិទភ្លើងទៅបិទភ្លើងទៅស្រីឲ្យបិទភ្លើងទៅហ្នឹងក៏បិទភ្លើងហ្នឹងទៅវាបិទភ្លើងអញ្ចឹងណាហើយមីបងនោះភ័យស្លន់ស្លោមួយប្អូនវីប្អូនទេអ្នកឃើញហ្នឹងតែវីបងវាស្លន់ស្លោវាយំដែរវាយំដែរអញ្ចឹងណាហើយមីប្អូននោះទៅស្រីថាវាមកវាមកប្អូនស្រីហ្នឹងប្អូនហ្នឹងឃើញថាពេលបិទភ្លើងហើយហ្នឹងអូនឃើញតែពេលបិទភ្លើងហើយតែវាចេញមកពីទូពីទូកៅអៅឃើញវាបើកទូកៅអៅចេញមកតែវីបងនិយាយថាអត់ឃើញទេវីបងថាអត់ឃើញទេតែប្អូនថាឃើញឃើញមកចេញតាមបើកទ្វារទូនឹងចេញមកថាក្បាលឡើងប្រប៉ុណ្ណាលុយក្បាលវាក្បាលវាធំមកវាវាចេញមកវាដើរ100អញ្ចឹងណាអឺហើយទោះបើវាបាត់បាត់ទៅវាថាវាលេងឃើញទៅវានៅតែអោបបងវាអញ្ចឹងដល់ពេលហ្នឹងបានម៉ាក់វាមកដល់ហ្នឹងដល់ពេលអញ្ចឹងទៅរបៀបដូចថារបៀបដូចថាគាត់គិតថាកូនគាត់ត្រូវអំពើហើយអ្នកតែគាត់ត្រូវអំពើហើយអញ្ចឹងណាយ៉ាអញ្ចឹងគាត់តើតេមករឿងតេមកខ្ញុំនឹងគាត់តេមកខ្ញុំគាត់ក៏ប្រាប់រឿងនឹងមកកាន់ខ្ញុំអញ្ចឹងអ្វីដែលខ្ញុំចង់ប្រាប់ទៅកាន់គាត់ខ្ញុំប្រាប់រួចហើយតែខ្ញុំចង់ប្រាប់ទៅកាន់អ្នកទាំងអស់គ្នាវិញថារឿងមួយនេះគឺវាពាក់ព័ន្ធជាមួយនឹងអាគមវាពាក់ព័ន្ធវាពាក់ព័ន្ធជាមួយនឹងអាគមខ្ញុំបានសួរទៅកាន់កូននឹងខ្ញុំសួរគាត់ណាហ្នឹងហើយ Can you see me? Can you see me? ដល់ពេលអញ្ចឹងទៅខ្ញុំសួរកូននឹងថាចុះពេលដែលដបងពេលដែលអនឯងទៅបញ្ចុះស្នេហ៍នៅកន្លែងហ្នឹងគេតម្រូវអនឯងធ្វើអីគេខ្លះគាត់ក៏និយាយថាដបងទៅធម្មតាទេ ទៅលើកទី1គ្រូនឹងបិទស្លឹកមាសលើមាត់គ្រូនឹងប្រោះបិទបិទស្លឹកមាសលើមាត់ចាលើមាត់ឲ្យគាត់ហើយគ្រូនឹងថា2ថ្ងៃទៀតមកជួបគាត់2ថ្ងៃទៀតគាត់ក៏ទៅជួបគាត់ទៅជួបគ្រូនឹងគ្រូនឹងថាបើហែងចង់ឲ្យសង្សារហែងនៅជាមួយហែងហែងចង់ឲ្យគេស្រឡាញ់ហែងបាត់មុខហែងបានធ្វើតាមខ្ញុំគ្រូនឹងឲ្យធ្វើតាមឲ្យយកកត្រៃយកអីនឹងទៅហើយឲ្យកូនស្រីនឹងកាត់សក់ដូចថាចុងសក់អញ្ចឹងកាត់ជ្រឹបចុងសក់នឹងមកដាក់នៅលើរូបថតគាត់រូបថតរបស់គាត់ហ្នឹងរូបថតរបស់អូនស្រីនឹងផ្ទាល់រូបថតហ្នឹងហើយចងរបស់រូបថតហ្នឹងហើយដាក់រូបថតកូនហ្នឹងចូលទៅខាងក្រោមទៀនព្រោះគេមានជើងគាត់ថាមានជើងធូបទៀនគេហ្នឹងគាត់យករូបថតរបស់ប្អូនស្រីហ្នឹងដែលជារបស់គាត់ហ្នឹងជាមួយនឹងសក់ហ្នឹងដាក់ចូលក្រោមហ្នឹងហើយគាត់ឲ្យរបស់ទាំងអស់ហ្នឹងឲ្យប្អូនស្រីហ្នឹងយកទៅដាក់ចុងជើងនិងដាក់ក្បាលទៅនេះមែនណាអញ្ចឹងបាទខ្ញុំចង់និយាយទៅប្រាប់អ្នកទាំងអស់គ្នាណារឿងនេះគឺវាពាក់ព័ន្ធជាមួយនឹងរឿងអាគមយើងអត់ដឹងថាគោលបំណងរបស់គ្រូហ្នឹងគេចង់ធ្វើស្អីទេតែគ្រាន់តែធម្មតាពាក្យថាធ្វើស្នេហ៍គេមិនដែលធ្វើរបៀបហ្នឹងទេអាហ្នឹងធ្វើដូចសម្រាប់មនុស្សវិញហើយនឹងដូចជាក់ស្ដែងធ្វើឲ្យពីរអ្នកហ្នឹងឃើញខ្មោចហ្នឹងធ្វើឲ្យពីរអ្នកហ្នឹងខ្មោចមកញ៉ៃញ៉ៃពាក្យថាធ្វើស្នេហ៍ណាគឺគេអត់ឲ្យតម្រូវឲ្យម្នាក់ហ្នឹងយកស្អីទៅទេទឹកពិធីទាំងអស់នៅលើដៃគ្រូអ្នកធ្វើណាអាហ្នឹងឲ្យយល់អញ្ចឹងបងប្អូនស្រីស្រីមុនទៅធ្វើស្នេហ៍សួរគ្រូឲ្យច្បាស់សួរគ្រូឲ្យច្បាស់សិនណាប្រយ័ត្នប្រយ័ត្នខ្លួនឯងមានបញ្ហាអារឿងទៅរកគ្រូហ្នឹងណាខ្ញុំអត់ចង់បាញ់ទេខ្ញុំនិយាយមែនបងអំពើបែបហ្នឹងគ្រាន់តែបន្លាចឬដល់សម្លាប់បើសិនជាអាចដល់ស្លាប់បើអាចទេបើសិនជាធ្ងន់ពេកអាចស្លាប់អាចស្លាប់នៅក្នុងចំណុចអីគេចុះកូននោះវាឃើញខ្មោចច្រើនវាភ័យពេកវាខ្លាចពេកវាចង់កើតជាមនុស្សឆ្អួតទៅចងកសម្រាប់ខ្លួនឯងហ្នឹងសិតតែទៅហើយតែតែខ្លាំងពេកភ័យខ្លួនឯងខ្លាចពេកសម្រាប់ខ្លួនឯងចោលបណ្ដោយណាបានទេណាអាគមអញ្ចឹងអញ្ចឹងនៅដល់នេះស្ដាប់រឿងនឹងហើយគិតពិចារណាខ្លួនឯងមុននឹងរកគ្រូឲ្យធ្វើគិតឲ្យច្បាស់អារឿងបញ្ចុះនៅលើមុខហ្នឹងប្រយ័ត្នអារឿងស្រីស្រីចូលចិត្តណាស់ស្មាទោសនិយាយតាមតរឿងស្រីស្រីចេញភ្ញៀវនេះមួយចូលចិត្តណាស់ឲ្យគ្រូបិទស្លឹកមាសបិទអីចាហ្នឹងប្រយ័ត្នប្រយ័ត្នថ្ងៃណាមួយស្នងទីជាតិពីគ្រូហ្នឹងប្រយ័ត្នហើយអារឿង រឿងស្រីមួយទៀតណារឿងស្រីដោយមីអូនខ្លះអញ្ចឹងខ្ញុំមើលទៅរឿងដែលខ្ញុំបានស្ដាប់នោះវាអត់ខុសពីប្អូនស្រីខ្លះដែលគាត់កំពុងញ៉ាយប្រុសនៅក្នុងហ្នឹងឯងរបៀបដូចថាអញ្ចេះអូនអានេះមិនមែនរឿងខ្មោចទេតែខ្ញុំបាញ់បន្តិចមានប្អូនស្រីមួយហ្នឹងគាត់មានសង្សារហើយហើយហើយគាត់បានតាក់ទងជាមួយនឹងអ្នកទី3ប្រុសមួយទៀតដល់ពេលតាក់ទងទៅគេរលេះទៅជួបអាមួយនោះទៅជួបអាទី3អាជនទី3ដល់ពេលចឹងទៅអាជនទី1នេះអាសង្សារខ្លួនឯងទី1នេះតាមតន់ដល់ពេលតាមតន់វាប្អូនស្រីហ្នឹងហេតុតែវាមនុស្សស្រីកលល្បិចគេហៅមនុស្សស្រីចង្រៃហេតុតែមនុស្សស្រីកលល្បិចគេថាមយាដកខ្ញីមនុស្សស្រីមយាមយាដកខ្ញីដល់ពេលគេតាមតន់ធ្វើខ្មោចចូលសំណាងឲ្យប៉ះសង្សារខ្លួនឯងអត់ចេះប៉ះអញថ្ងៃមកមយាដកខ្ញីលោមើលហើយស្អីគេណាត់ជួបប្រុសហើយពេលអញតាមតន់ខ្មោចចូលហ៎បាយថ្ងៃចុយប្រាក់អូក្បាលថ្ងៃដល់ផ្ទះប្រាប់ម៉ែថ្ងៃទៀតឲ្យម៉ែថ្ងៃបដៅថ្ងៃម្ដងទៀតឲ្យដឹងថានឹងលទ្ធផលមីស្រីឲ្យដៃប្រុស Can you see me? Can you see me? មូលហេតុអីបានជាធ្វើឲ្យខ្លាចអញ្ចឹងបងយើងអត់ដឹងថាគោលម្ដងគ្រូនឹងវាចង់ធ្វើស្អីយើងអត់ដឹងថាគ្រូនឹងចង់គោលម្ដងគេចង់ធ្វើបាបពីរនាក់ហ្នឹងឬក៏មិនយើងវាអត់ដឹងដឹងត្រឹមតែម្យ៉ាងពិធីដែលធ្វើឲ្យពីរនាក់ហ្នឹងវាចម្លែកវាចម្លែកយល់ទេវាចម្លែកខ្លាំងវាអត់ដែលមានតោះសុំការ like share ម្នាក់មួយមកបងប្អូនទាំងអស់នេះខ្ញុំនិយាយរឿងតប៉ាកុំភ្លេចនិយាយរឿងក្រហាំងនិយាយហើយហើយអញវាអត់ឆ្ងាញ់ត្រង់អីឆ្ងាញ់ត្រង់សង្សារតាមតន់ធ្វើឯងខ្មោចចូលជេរថ្ងៃម៉ាត់ចុះហងមកមីចោលប្រពន្ធបាតដៃខ្វះប្រុសមិនបាន Can you see me? ថ្ងៃវាសុំស្ពានជ្រោយច្បារថ្ងៃហ្នឹងបាច់ទៅលោទេចងឲ្យជាប់នឹងគល់ស្ពានជ្រោយច្បារអាសតាងជ្រោយច្បារហ្នឹងអាសតាងស្ពានហ្នឹងចងថ្ងៃឲ្យជាប់នឹងរួចឲ្យជីកណូតបុកហើយថ្ងៃងាប់ផុតពូជហ្មងឲ្យទៅពុំមិស័យកតញ្ញូប្រុសថ្ងៃប្រឹងទៅប្រយ័ត្នអត់កូនប្រយ័ត្នមានកូនអត់ប្តីថ្ងៃប្រឹងទៅទៅយ៉ាត់ផើមអត់ប្តីស្អីស្អីឲ្យដៃប្រុសដល់ថ្នាក់នេះថោកទៀតតោះបងសុំការ like share ម្នាក់មួយមកបងប្អូនទាំងអស់គ្នារឿងទី2អូនឯងចង់សួរបងពាក់ព័ន្ធមួយ Joker មែន Joker នៅប្រទេសថៃ Joker នៅក្នុងប្រទេសថៃបងអត់ទាន់បានព័ត៌មានច្បាស់អំពី Joker នៅក្នុងប្រទេសថៃទេបងដឹងត្រឹមតែម្យ៉ាងថាម្នាក់ដែលជា Joker នៅក្នុងប្រទេសថៃដែលគាត់លេងល្បែងវិញ្ញាណហ្នឹងគាត់មិនមែនអត់តែបានជួបនៃវិញ្ញាណខ្មោចទាំងអស់នេះបានជួបនៃវិញ្ញាណទាំងអស់នេះតែគាត់នៅតែព្យាយាមធ្វើរឿងហ្នឹងដដែលគាត់នៅតែព្យាយាមធ្វើរឿងហ្នឹងដដែលគាត់នៅតែបំពេញទៅលើគេដដែលរហូតដល់ក្រុមការងាររបស់ពួកគាត់បានជួបជាមួយនឹងរឿងចម្លែកគេតាមទៅដល់ផ្ទះហ្នឹងហើយគឺបែបនេះតែខ្ញុំអត់បានព័ត៌មានលម្អិតពីខាងពួកគាត់ទេចាំពេលខ្ញុំបានព័ត៌មានលម្អិតពីខាងពួកគាត់ខ្ញុំនឹងជម្រាបជូនអ្នកទាំងអស់គ្នាអំពីរឿង Joker នៅប្រទេសថៃ Hello? តែគ្រាន់តែខ្ញុំចង់សំណូមពរទៅអ្នកទាំងអស់គ្នាថាកុំសូវជឿពួកហ្នឹងពេក Can you see me? ណាកុំសូវជឿរឿងទាំងអស់ហ្នឹងពេកហ្នឹង